បាទសូមធ្វើការអនុញ្ញាតបាទលំអរក្រោយគ្រប់នឹងជម្រាបសួរអស់លោកស្រីនាងកញ្ញាជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបាទបងប្អូនជនជាតិខ្មែរដែលរស់នៅឯក្រៅប្រទេសផងដែរបាទខណៈពេលនេះគឺខ្ញុំបាទនឹងលើកយកប្រវត្តិបាទតកតងទៅនឹងអ្នកជំនាញខ្មែរជើងចាស់មួយរូបបាទតើតើគាត់នឹងគឺជាប្រុសឬស្រីហើយមានឈ្មោះបាទអ្វីទៅបាទ ប៉ុន្តែមុននឹងខ្ញុំបាទជម្រាបនៅបាទជីវប្រវត្តិតកតងតារាជំនាញជើងចាស់បាទចែកជូនអ្នកនរអគ្នាទុកជាក្រងការស្ដាប់កំសាន្តបាទខ្ញុំបាទក៏សូមបាទខាន់តៃនៅភ័យទោះទុកជាមុនពីសំណាក់អស់លោកស្រីនាងកញ្ញាបាទជូនរួមជាទាំងអស់ប្រសិនបាទខ្ញុំបាទធ្វើការអធិប្បាយឬក៏អានអក្សរខុសដល់ការណាមួយសូមមេត្តាខមមិនដល់ការដោយធ្វើការកែតម្រូវខ្ញុំបាទធ្វើការកែតម្រូវព្រមបាទអរគុណសម្រាប់ការខមមិនរបស់អ្នកនរអគ្នា បាទដើម្បីស្ថាបនានៅវីដេអូនៅក្នុងឆាណែលរបស់ខ្ញុំបាទផងដែរបាទលោកអ្នកបានទស្សនានិងស្ដាប់បាទវីដេអូជាច្រើននៅក្នុងបាទឆាណែលខ្មែរ History ឆាណែលខ្មែរ History គឺបង្កើតឡើងដើម្បីគោលបំណងចែករំលែកនៅចំណេះដឹងក៏ដូចជាតកតងទៅនឹងប្រវត្តិសាស្ត្រខ្មែរចែកជូនទៅអ្នកទាំងអស់គ្នាបាទអូខេតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរ បាទយើងខ្ញុំបានធ្វើការអាននៅប្រវត្តិបាទដែលខ្ញុំលើកយកមកថ្ងៃនេះគឺប្រវត្តិអ្នកចម្រៀងអ្នកស្រីម៉ៅសារ៉េតបាទដែលអ្នកស្រីម៉ៅសារ៉េតហ្នឹងគឺជាអ្នកចម្រៀងជនជាតិខ្មែរបាទពីសម័យសង្គមរាជនិយមបាទទសវត្សរ៍ទី 50ដល់សម័យនុនុលទសវត្សរ៍ទី 70នៃប្រទេសកម្ពុជាបាទឈ្មោះដើមរបស់អ្នកស្រីគឺប៉ុលសារ៉ាន់អ្នកស្រីកើតនៅស្រុកបាត់ដំបងខេត្តបាត់ដំបងអ្នកស្រីបានចូលសិល្បៈដំបងនៅឆ្នាំ 1955 និងបទខ្ទមជូរីនិពន្ធដោយកវីយ៉ងឈៀងហៅសំនៀងរាធីរួមទាំងបទល្បីៗរបស់គាត់មួយចំនួនទៀតដូចជាចិត្តប្រឹងស្រឡាញ់ឲ្យអូនអស់ចិត្តសម្បត់ក្រោមខ្នើយលក្ខក្នុងរវាងពីឆ្នាំ 1959ដល់ឆ្នាំ 1974អ្នកស្រីច្រៀងបានប្រហែលជា 300 បទ អ្នកស្រីគឺជាអ្នកចម្រៀងផ្នែកមនោសញ្ចេតនាដ៏ល្បីមួយរូបនាសម័យកាលនោះអ្នកស្រីច្រៀងឲ្យផលិតកម្មវត្តភ្នំហើយដៃគូរបស់គាត់នោះគឺអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្របាទនិយាយទៅអ្នកស្រីគឺជារៀមច្បងរបស់អ្នកស្រីរស់សេរីសុធាហើយអ្វីដែលពិសេសទៅទៀតនោះគឺអ្នកស្រីក៏ជាអ្នកខេត្តបាត់ដំបងម្នាក់ផងដែរអ្នកស្រីម៉ៅសារ៉េតចាប់កំណើតឡើងនៅឆ្នាំ 1944នៅស្រុកបាត់ដំបងខេត្តបាត់ដំបង ប៉ុន្តែហាក់ពុំសូវមាននរណាម្នាក់បានដឹងអំពីដំណើរជីវិតរបស់អ្នកស្រីឡើយហើយបាទគេសង្កេតថាគេសង្ស័យថាអ្នកស្រីម៉ៅសារ៉េតបានទទួលមរណភាពនៅឆ្នាំ 1975បាទគឺស្ថិតនៅក្នុងរបបប៉ុលពតបាទ75គឺរបបប៉ុលពតហើយបាទនេះគឺជាតកតទៅប្រវត្តិដ៏ខ្លីរបស់អ្នកស្រីម៉ៅសារ៉េតបាទ ដែលអ្នកស្រីគឺជាអ្នកបាទតារាចម្រៀងជើងចាស់ម្នាក់បាទទសវត្សរ៍ទី 50 បាទដល់រហូតដល់ 70 បាទហើយឈ្មោះអ្នកស្រីនឹងគឺឈ្មោះដើមគឺប៉ុលសារ៉ាន់បាទហើយអ្នកស្រុកកំណើតរបស់អ្នកស្រីនឹងគឺនៅខេត្តបាត់ដំបងបាទហើយសង្ស័យនឹងការស្លាប់នឹងគឺស្លាប់ដោយសារតែស្លាប់នៅក្នុងប្រព័ន្ធ 1975បាទគឺនៅក្នុងសម័យខ្មែរក្រហមនេះឯងបាទអញ្ចឹងតទៅនឹងប្រវត្តិ បាទអ្នកស្រីម៉ៅសារ៉េតខ្ញុំបាទបានជម្រាបជូនបាទជាសង្ខេបខ្លីបែបនេះគឺសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណច្រើនចំពោះបងប្អូនអស់គ្នាដែលបានយកពេលវេលាដ៏មានតម្លៃតាមបានស្ដាប់ទស្សនាវីដេអូរបស់ខ្ញុំថ្ងៃនេះបាទខណៈពេលនេះក៏ខ្ញុំបាទសូមជូនពរជូនជ័យសិរីសុខស្ដីឲ្យបងប្អូនអស់គ្នាមានសេចក្តីសុខគ្រប់គ្រប់គ្នាផងដែរបាទយើងសូមជម្រាបលាសូមអរគុណ